បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះតាប្រដៅពេជ្រមានណែមឆៅបាទនេះបងប្អូនបាទណែមឆៅបាទទៅមូមកថ្មីថ្មីបាទនេះបាទក្រារមកមូកើតមកព្រឹកធំហាអត់សូវស្អាតមកនេះមើលទៅតូចផងធំផងបងប្អូនបាទអត់មាននេះទេបងប្អូនឲ្យអស់ហូបកើតមែនណារឿងបាទដៃថ្មីមានអីបាទមួយនេះដល់កលប៉ុណ្ណាប៉ុណ្ណៃនេះបាទតម្រៀនរៀនមូហើយក៏ពុកម៉ែបងប្អូនចង់ហូបឯងបាទសូមអញ្ជើញមកហូបជាមួយខ្ញុំបាទអូដល់ហើយបងប្អូនអើយបាទទឹកជ្រលក់ណែមនេះបាទយើងប្រើស្ដេចដីរៀងត្រាស់ណែងតិចទៅដូចឈ្ងុយបាទលក់នៅក្នុងនេះស្រាច់ឲ្យបងប្អូននេះប្រញាប់ក៏បានដែរអឺបាទខ្ញុំប្រើសាច់ជ្រូកបីជាន់ច្រើនបាទហាន់បដយបដយវិញវិញនឹងច្រើនដែរដាក់ឲ្យវានឹងមានជាតិខ្ទិះបន្តិចមកយើងប្រើខ្លាញ់លាក់លៀបវាក៏មកស្អិតកាលណាប្រើខ្លាញ់ប្រើពេញស្ដែកនេះវាស្អិតជាប់គ្នាញ៉ៃញ៉ៃមែន
បាទចែកឲ្យបងប្អូនបាទអូយអស់ប្រមាណនេះនៅបនបដ້ອຍបាទធំធំពេកបាទឡងធ្វើឡើងប៉ុនសំជូកបាទបែកគ្នាតែម្នាក់ឲ្យបងប្អូនបាទបាទខ្ញុំបាទមានតែប៉ុណ្ណឹងបាទមុននឹងបញ្ចប់នេះខ្ញុំបាទសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាបាទសុខសប្បាយបាទខ្ញុំបាទមានតែប៉ុណ្ណឹងបាទបាយបាយ